អ្នកនរខ្ញុំសួរមើលមកដែររបៀបអង្គុយអង្គុយសុកសុកអឺបាក់ចិត្តយកមកដឹងអត់អត់ដឹងមូលហេតុអីហ៎អ្នកនរគ្នាឥឡូវហ្នឹងខ្ញុំពងចង់ឲ្យអ្នកអត់យល់របៀបអង្គុយសុកសុកហើយអត់អត់ដឹងថាបាក់ចិត្តរឿងអីអង្គុយយំហ្មងទាំងដែលអត់ដឹងថាខ្លួនឯងបាក់ចិត្តរឿងអីអីចង់អ្នកនរគ្នាខ្ញុំអត់យល់ណាគេដូចខ្ញុំខ្លះខ្ញុំពងឆ្ងល់ថាអត់អត់ដឹងមានរឿងអីកើតឡើងរបៀបអង្គុយអង្គុយសុកសុកយំទឹកភ្នែកហូរមកទាំងដែលអត់ដឹងរឿងអីចឹងណានិយាយទៅថ្មីថ្មីហ្មងអ្នកនរគ្នាឥឡូវខ្ញុំខ្ញុំចាំម៉ានម៉ានដងឆ្ងល់ខ្លាំងហ្មងរបៀបសុកសុកអង្គុយហូរទឹកភ្នែកមកតែអត់ខ្វល់ទេនៅតែចង់ស្អាតនៅផ្ទះក៏ត្រូវតែស្អាតដែរអ្នកនរគ្នាខ្ញុំមកប្រើជាមួយនឹង UVS ណាអ្នកនរគ្នាទៅល្អខ្លាំងហ្មងអ្នកនរគ្នានេះសំខាន់លាបចូលមុខល្អហើយឃើញមុខ glow សាហាវអ្នកនរគ្នាការពារកម្ដៅថ្ងៃកម្ដៅអីចឹងអ្នកនរគ្នាដល់គេជិះទៅក្រៅចេញអីហ្នឹងអាចលាបជាមួយនឹង UVS បានអ្នកនរគ្នា brand GMB ទៅ best ហ្មងអ្នកនរគ្នាខ្ញុំប្រើចិត្តអស់ម្ដងវិញសំខាន់នេះលាបហើយឃើញមុខយើង glow យ៉ាងហ្មងបាក់ចិត្តអីទុកម្ដុំសំខាន់ខ្ញុំមិនដឹងខ្លួនឯងបាក់ចិត្តរឿងអីទុកម្ដុំសិនមកថែសម្រាប់សិនអ្នកគ្នាអានេះលាបនៅផ្ទះនៅអីក៏បានដែរអ្នកគ្នាទៅគឺល្អហ្មងនេះខ្ញុំផៅហ្មងអីចាទៅពេលយើង make up make អីអ្នកគ្នាអាចដាក់អាហ្នឹងនៅក្រោមក៏បានដែរនិយាយទៅជាប់ make up យើងបានល្អហ្មងសំខាន់លាបហើយឃើញមក glow សាហាវលាបមិនតង់មកចូលដែរខ្ញុំនិយាយទៅខ្ញុំញៀនហើយជាមួយនឹង UVS ហ្នឹងខ្លាំងមែនតើអ្នកគ្នាមួយថ្ងៃខ្ញុំលាបមិនក៏ពីរបីដងដែរចាសំខាន់ខ្ញុំឆ្លាញ់សាច់គេលាបចូលមុខអស់អស់ហើយជាតិមានជាតិ glow នៅក្នុងហ្នឹងទៀតអ្នកគ្នានេះពេលខ្ញុំទៅក្រៅអីណាមុនខ្ញុំ make up ខ្ញុំលាបអាហ្នឹងអ្នកគ្នាជាប់ make up ខ្ញុំបានល្អសាហាវហ្មងមួយថ្ងៃទៅល្ងាចចាអត់មានអាឡុកស្នាមណាគេដូចខ្ញុំខ្លះរបៀបសុកសុកចេញមកដឹងខ្លួនឯងបាក់ចិត្តរឿងអីហើយសុកសុកអង្គុយយំអ្នកគ្នា comment ប្រាប់ខ្ញុំផងណាគេខ្លះដូចខ្ញុំអ្នកគ្នាខ្ញុំឆ្ងល់មួយថ្ងៃនេះអង្គុយសុកសុកអង្គុយសុកសុកយំយកហ្មងអត់ដឹងថាមានរឿងអីកើតឡើងរបៀបសុកសុកបាក់ចិត្តអ្នកគ្នាតែដឹងបាក់ចិត្តរឿងអីទេឥឡូវកុំខ្វល់ទេអ្នកគ្នាសំខាន់លាបអានេះហើយអត់ងាយមុខយើងអត់ងាយជ្រួញណាអ្នកគ្នាលាបហើយមុខយើងតឹងណែនសំខាន់ glow ស្អាតហ្មងអូយមែនអានេះ best សាហាវហ្មងខ្ញុំប្រើចិត្តអស់ម្ដងហើយម្ចាស់ brand ឃើញហើយសេតខ្ញុំមួយផងចាចិត្តអស់អែមតាក្រែមនៅផ្ទះអ្នកគ្នានេះខ្ញុំលាបនៅផ្ទះហើយព្រោះអីរបៀបយើងនៅផ្ទះយើងក៏ត្រូវការស្អាតហើយត្រូវការថែរក្សាមុខយើងដែរអ្នកគ្នាការពារពលឺអីចឹងណាអ្នកគ្នានិយាយទៅលាបតែ UVS ហ្នឹងហើយលាបតែក្រែមគូតែចាំតិចតួចចាស្អាតនិយាយទៅនៅផ្ទះក៏ត្រូវតែស្អាតដែរថាមកយើងត្រូវតែស្អាតគ្រប់ពេលហ៎ប៉ុណ្ណឹងហើយប៉ុណ្ណឹងខ្លះជាស្រីស្អាតបណ្ដោយនៅផ្ទះក៏ត្រូវតែខ្ញងដែរចាទៅបែបស្មងចាកុំភ្លេចសាកជាមួយនឹង UVS ប្រជី MB អ្នកគ្នាទៅគឺ best ខ្លាំងហ្មងចាអូយទៅសាច់មុខដូច baby បណ្ដោយ។